นลือนาเตเรียงสมัยจังโจลเนตราสรอวังจันดาเนี่ยนาออยตึกพเนกโฮคือเจ็บเบ้งดงสาวสายเล่นจองต่อสู้สู้รอนิดงอสบดปดสมอสนายหากองได้เนตราจัดจาบสาดานตึ้งพเนกกองกำตามเชรกบำบายขมีนกระไดเมตาสองนวดตึ้งพเนกตรือรองสูงดอลจีดนาให้ดวยวิริសើបកាមបានសម្រាប់ដែរឬអត់ណោះខ្ញុំឆ្ងល់ដែរហេតុអីក៏រឿងរ៉ាវចេះតែកើតឡើងចំពោះលោកមិនអាយបែបនេះណោះជោគជតារិស័យមើលមិនឃើញទេសុកសុកក៏កើតហេតុខ្ញុំសូមជូនពរលោកមិនឯងទទួលបានសេចក្តីសុខទៅចុះតោះយើងទៅធ្វើការកុំតក់ក្រហល់ពេកគម្រប់ខែគម្រប់ពេលរបស់វាទៅបានផលហើយវាត្រូវតែស្លាប់នេះមិនខ្លាំងនឹងកម្មពីទេអ្នកបងឯងនៅឲ្យស្ងៀមទេក្រែងឯងក៏ចង់បានមើលអនដែរមិនចឹងទេចាពួកឯងឆាប់ត្រឡប់ទៅវិញទៅកុំឲ្យគេដឹងឮហើយត្រូវអនុវត្តឲ្យបានផងកុំធ្វើឲ្យខុសបំណងបើមិនចឹងទេវានឹងវិលចូលទៅខ្លួនឯងវិញហើយចាស់ម៉ៃគ្រូមើលអននឹងជាណានាណែនាងមិនមែនជារឿងរបស់នាងទេណាឆាប់បិទមាត់ខ្លួន
កន្ទីកន្ទឿចេះមានមាត់សួរណាស់ណោះតោងផងប្អូនចាត់ការទៅណាបាននេះពូកែມັນមិនរកម៉ែចាស់ទាំងបងទាំងបងនោះទេមិនមាត់បាននឹងហ៊ានមួយទល់នឹងមួយមិនអីទេយើងផ្ញើទុកសិនចាស់ស្មានតាពូកែលោកគ្រូតានោះនឹងកាត់អីនៅសពសក់ក៏ឈឺពេញពោះគ្រប់កន្លែងទាំងអស់មិនដឹងថាកាត់អីឲ្យច្បាស់នោះទេណានោះចុះលោកគ្រូមានបានទៅតាមខ្ញុំមើលហើយណាលោកគ្រូសពគ្រប់អស់ហើយមុននេះយើងបានឲ្យដួងទៅតាមគ្រូនុនមកហើយតែមិនទាន់មកដល់ទេណាឯណែទៅតាមគ្រូហ៎ដូចជាទៅសុំភ្លើងយ៉ាក់អញ្ចឹងយ៉ាងម៉េចហើយលោកគ្រូបានកាន់យ៉ាងណាដែរដំណំដំណំទៅតែជឿណាចាត្រូវហើយអ្នកបងដំណំគឺដំណំណាអេឡាអាលោកគ្រូអាលោកសាយអញីណាពោហេវាបាត់ពោយ៉ាក់ណាវាគង់ណាហេគង់អូអ្នកសយប៉ុន្តែពេលនេះកូននួនមិនអាចនិយាយស្ដីបានទេនាងសម្រាហើយចាមិនបាច់ទេតោះទៅតែវិញហៀអាណែណែអាលោកណាទីថ្ងៃនេះណាអូនឹងអាសយណាមានទុយៈបងតិចណាចាំស៊ីអេកណាអូនឹងមកមើលមួយឡំគិតណាបោះឲ្យណាលោកគ្រូអញ្ចឹងខ្ញុំនិយាយលោកគ្រូសិនតែចាំអូណែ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 អូយើងមានរឿងសួរបន្តិចបានទេណែណែអីតើរយៈពេល7ថ្ងៃហ្នឹងអ្នកនាងទៅជាយ៉ាងណាទៅយើងចង់ដឹងពួកអញមិនដឹងអត់
ខ្ញុំចង់ដឹងឈួតមានយ៉ាងម៉េចគឺអ្នកនាងនួនជាហ្នឹងហើយអើយនាងកម៉ាក់នេះនាងឯងគ្មានការរិះគិតអីបន្តិចសោះហ្មងឯងអាចតែមានមាត់ចាំតែពីសួរគេសួរសួរសួរអត់ឈប់អើខ្មាប់នេះវាគ្មានការចេះដឹងចេះគិតតែខ្មាប់នេះក៏មិនដាយកដែរយកជើងគ្មានបានការដូចអ្នកខ្លះឯងនេះនាងកម៉ាក់នេះនាងឯងកំពុងនិយាយកោះកោងខាងណាគេអូមានខ្លួនគេយកទៅបានឯងនឹងម៉ាប់ឲ្យតែចេញមកក្រៅម្ដងម្ដងនិយាយពីវោហាសាសបកកែណានិយាយអត់ឈប់អើខ្មាប់នេះវាវោហាវានិយាយអត់ឈប់វាគ្មានបានការដូចអ្នកខ្លះទេអាបើវាមែនសិនណានាងសុំសួរបន្តិចការរ៉ាប់របស់នាងនូនយ៉ាងម៉េចហើយនេះបងទាំងពីរវាមិនមែនជាការងាររបស់បងទេបងបើចង់ដឹងឯងចង់ទៅណាក៏ទៅសួរមិនបានសួរមិនបានវារលាកមែននាងអឺវាមិនដូចការគិតរបស់ពួកនាងទាំងអស់គ្នានឹងទេចង់ទៅណាក៏ទៅទៅឃើញណាបើរំយោទៅភូមិឯត្បូងជាមួយយើងវិញតោះកំដឹងរឹកអ្នកដតីទៅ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 ឃើញណាអត់ណាតើចង់ទៅណាទៅផុតទៅនាងម៉ាត់ក៏អញ្ចឹងដែរនិយាយច្រើននោះច្រើនឯថៃនោះមករឿងឯងទៀតហ្នឹងមាននឹងចាល់អីផងថោកទៀមណាស់យើងនឹងអូសក្បាលអាជនល្មើសនោះមកធ្វើទោសនៅរាជធានីអតលតបានលោកម្ចាស់ជិះមជានៅពេលណាបាទទៀន3ថ្ងៃទៀតទៅអូសក្បាលវាយកមកដាក់ទោសឲ្យបានមិនជារបស់បងអមនៅរិទ្ធិនេះនោះទេខែខ្នួននោះក៏មិនមែនជារបស់បងដែរគឺជារបស់មើលឯងមិនប៉ិតសំបីតែខ្ញុំណាក៏ខ្ញុំនៅតែមិនប្រកាសក្នុងចិត្តដែរថាបងនោះនេះជារបស់ខ្ញុំឬក៏អត់ថោកទៀមណាយើងនឹងអូសក្បាលអាជនល្មើសនោះមកធ្វើតោងនៅរាជធានីអតលតបានលោកម្ចាស់ជិះមជានៅពេលណាបាទទៀន3ថ្ងៃទៀតទៅអូសក្បាលវាយកមកដាក់ទោសឲ្យបានអូហើយតរងមើលកន្លែងដែលមើលឯងស្លាប់ក្រែងលោមានតម្រុយខ្លះតាមការពយល់សពទៅនួននោះគឺនៅក្រោមដើមគោលោកម្ចាស់ល្អហើយអញ្ចឹងបើបានតម្រុយអញ្ចឹងឆាប់ទៅធ្វើការទៅអញ្ចឹងខ្ញុំសូមជំនួយពីលោកម្ចាស់ដើម្បីចាប់អាជនល្មើសនោះបានចង់បានប្រមាណយកប៉ុណ្ណឹងទៅហើយត្រូវរົບអ្នកបកកែគុណដាវគុណលំពេងទៅកុំឲ្យពួកវាតដៃបានតែចាស់អូចោះមើលអនហើយមើលអានគេទៅណាហើយមើលអនហើយមើលអានគេមានធ្វើរៈក៏ឈៀងចូលទៅផ្ទះតូចហើយខ្ញុំក៏បញ្ញាបញ្ញាមកជម្រាបលោកម្ចាស់ទៅហើយឆាប់ទៅធ្វើការទៅឈៀងអរគុណលោកម្ចាស់
ខ្ញុំទៅទៅលោកគ្រូអួនហើយរហូតតតែយប់ប្រហែលជាខ្ញុំមិនបានមកវិញទេព្រោះអីនៅកំដរនួនអបងសឿនបងជួយមើលថែអ្នកម៉ែផងមិនអីទេដឿនឯងទៅតាមសុបាយចុះណាចាអរគុណបងសឿនហើយម៉ែផ្ដាំប្រាប់លោកគ្រូអួនផងចាំម៉ែទំនេរដៃម៉ែនឹងទៅសួរសុខទុក្ខមួយនួនណាចាអ្នកម៉ែចាំខ្ញុំជម្រាបប្រាប់លោកគ្រូអួនឲ្យអញ្ចឹងខ្ញុំទៅសិនហើយណាអ្នកម៉ែខ្ញុំទៅហើយបងសឿនចាជាឆ្អឹងតតឹងករបស់យើងនេះឯងនៅខាងយើងក៏នៅខាងគេចុះខ្ញុំគិតមើលសិនហើយចេះនាំគ្នាមកឆោថ្មងធ្វើដូចជារូបចម្លាក់អញ្ចឹងទៅកើតហើយមានដាំបាយដាំទឹកអីអស់ហើយនៅហ៎នេះមកមកតាមយើងហើយឯងពីរអ្នកនេះពីថៃហ៎ហើយតមកពីណាអ្នកម៉ែគឺណៃហើយពួកឯងនឹងវាកើតស្អីហ៎បានជាតដើមគ្នាឆ្លើយអញ្ចឹងយើងដូចជាស្ដាប់បាត់បានទេនេះគឺគ្មានអីទេអ្នកម៉ែអញ្ចឹងចាំកូនទៅចំអិនម្ហូបឲ្យអ្នកម៉ែនិងអាទាឆៃឲ្យឆ្ងាញ់មកម្ដងណាពិតមែនហើយអ្នកបងអ្នកបងធ្វើម្ហូបចុះព្រោះអ្នកបងនេះមិនអន់ក្នុងរឿងធ្វើម្ហូបនោះទេចាអរគុណតែអ្នកអូនក៏ត្រូវទៅជាមួយនឹងអ្នកបងដែរចាំអ្នកបងបង្រៀនអ្នកអូនធ្វើម្ហូបនេះមកលោកជំទាវតើមានរឿងអីលោកមើលអាចស្លាប់ហើយលោកមើលអាចស្លាប ឯនិយាយត្រូវមនុស្សអាក្រក់មិនគួររស់នៅលើលោកនេះទេមិនដឹងថាតើខ្សែសីមារបស់លោកគ្រូអាចជួយកូនស្រីយើងបានឬក៏អត់នោះទេណាអាគុំសមយោប៉ុន្តែចំពោះកូនស្រីខ្ញុំនេះខ្ញុំដូចជាមិនសង្ឃឹមសោះតែបើសិនជាលោកគ្រូននគាត់ឲ្យប្រកបពិធីនេះឡើងបានន័យថាគាត់អាចជួយយើងបានហើយចឹងលោកគ្រូកុំបារម្ភអីចុះដើរគេមកនៅហ្នឹងហើយខ្ញុំមិនដឹងដែរព្រោះថាថ្ងៃកងភ្នំហើយនេះប្រហែលជាគេមកមិនទាន់ទៅដឹងលោកគ្រូដើរ
นี่ไอ้อายุเบิ่งแม่นแต่นึกดามดังหามดองเนาะខ្ញុំអរគុណលោកគ្រូដែលបានឲ្យពើខ្ញុំនេះនួនហ្នឹងចាំបាច់ទៅហៅលោកគ្រូអាការៈរបស់គេមិនតាន់ធូរស្បើយទេហើយពេលនេះក៏គេមិនតាន់ខ្ញាក់ដល់ឡើយគ្រូននបានឲ្យខ្សែសីមាមកដើម្បីចងជុំវិញទាំងអស់ពិសេសនៅលើក្បាលរបស់នួនគាត់បានផ្ដាំថាហាមមិនឲ្យខ្សែសីមានេះដាច់ទេបើដាច់ខ្សែសីមាមិនអាចជួយកូននួនបានទេណាគឺមានតែពួកយើងទេដែលអាចជួយការពារនួនបានក្រៅពីនឹងជឿមិនអាចទុកចិត្តបាននោះទេអញ្ចឹងឌឿនចង់និយាយរួមទាំងនុនដនដែនហើយនឹងសារការដែរមែននេះគឺពិតមែនថាមិនបានទេបងនុនជាបងប្អូនរបស់ខ្ញុំមែនតែបងនុនបានស្រឡាញ់នួនហើយក៏មិនអាចទុកចិត្តទាំងអស់ថាគ្មានរឿងអីកើតឡើងបានដែរព្រោះនីដននីដែនជាបពុរបស់គាត់អាចចំណាយនាងសារិកាវិញនោះគឺកាន់តែខ្លាចទៀតព្រោះនាងសារិកាបានធ្វើរឿងជាច្រើនមកលើបងនុនកុំតែបានខ្ញុំនិងអ្នកម៉ែជួយអញ្ចឹងពួកយើងមិនអាចទុកចិត្តបាននោះទេបាទឯងយល់បែបនេះទៅហើយចូលទៅក្នុងជួយមើលកូនជើងផងចាលោកគ្រូអូកន្សែងនេះគឺជាកន្សែងរបស់ខ្ញុំនេះកន្សែងនេះស្អាតណាស់តែវាជារបស់មនុស្សស្រីកាន់តាឲ្យខ្ញុំសុំលោកតាបានទេ